ស្វាគមន៍ទាំងអស់គ្នាមកកាន់មុខងារថ្មី Payroll 4.0អ្នកគ្នាអាចយកមុខងារនេះប្រើប្រាស់ចាប់ពីថ្ងៃនេះតទៅដោយឥតគិតថ្លៃអ្នកគ្រាន់តែចុចពាក្យលើថា get start free ហើយវាជួយអ្នកទាំងអស់គ្នាបង្កើតប្រកាន់ដៃប្រាក់ខែបុគ្គលិកបែបនេះប្រាក់ខែប៉ុន្មានហើយមកយឺតកាត់ប៉ុន្មានឈប់កាត់ប៉ុន្មានមាន bonus ប្រមាណ allowance ប្រមាណវាងាយស្រួលបែបហ្នឹងហើយអ្នកគ្នាអាចធ្វើការ customize ផ្សេងៗទៅតាម policy ដែលអ្នកគ្នាចង់បានជាពិសេសអ្នកគ្នាអាចងាយស្រួលក្នុងការបើកប្រាក់ខែបុគ្គលិកស្វ័យប្រវត្តិហើយសម្រាប់យើងក៏មានមុខងារ Pro ដែរមុខងារ Pro គឺ Payroll 4.0 Pro វាត្រូវការបង់លុយមួយឆ្នាំប្រហែលជាទៅតាមចំនួនប្រើប្រាស់របស់បុគ្គលិកមាន50រៀល100 150 200ក្នុងមួយឆ្នាំហើយមុខងារហ្នឹងគឺភ្ជាប់ជាមួយ AI ភ្ជាប់ជាមួយ automation ភ្ជាប់ជាមួយនឹងការបើកប្រាក់ខែដោយស្វ័យប្រវត្តិជាដើមអញ្ចឹងវាខុសគ្នាបន្តិចតួចទេប៉ុន្តែអ្នកទាំងនេះអាចក៏ប្រើប្រាស់ free full feature បានដូចគ្នាដែរអញ្ចឹងកុំភ្លេចចុះឈ្មោះចុច get start ឥឡូវនេះដើម្បីប្រើនៅពេលនេះតែម្ដងអរគុណ។